ចំពោះសំណួររបស់ក្មួយដែលសួរថាព្រះពុទ្ធលោកបានសម្ដែងថាជីវិតជាទុក្ខប៉ុន្តែតាមការយល់ឃើញរបស់ក្មួយឬអាចនិយាយបានថាតាមការពាល់ត្រូវរបស់ក្មួយពាល់ថាជីវិតគឺជាលបាយនៃសេចក្តីសុខនិងទុក្ខក្មួយដែលលើពាក្យដែលគេនិយាយថាពិភពលោកនេះបង្កើតឡើងដោយចិត្តការពិតទៅមនុស្សពាល់ពាក្យនេះមិនត្រូវទេមនុស្សយល់ថាពិភពលោកនេះមិនមែនបង្កើតឡើងដោយចិត្តទេប៉ុន្តែពិភពលោកនេះគឺមានស្រេចស្រាប់ពីព្រោះបើពិភពលោកបង្កើតឡើងដោយចិត្តនៅពេលដែលមនុស្សស្លាប់ទៅពិភពលោកនឹងប្រហែលជាប្រែប្រួលហើយប៉ុន្តែក្មួយគិតក្នុងចិត្តថាទោះបីជាមនុស្សស្លាប់អស់ពីពិភពលោកនឹងទៅក៏ដោយតែដើមចេកនៅតែដើមចេកដើមខ្នុរនៅតែដើមខ្នុរខ្យល់នៅតែអញ្ចឹងបរិយាកាសអ្វីៗនៅតែអញ្ចឹងដោយសារក្មួយយល់បែបហ្នឹងក្មួយយល់ថាពីណាយល់ថាពិភពលោកនេះបង្កើតឡើងដោយចិត្តគឺជាការយល់ខុសទេការពិតទៅពិភពលោកហ្នឹងគឺធម្មជាតិបង្កើតមកអញ្ចឹងវានៅតែអញ្ចឹងទោះបីជាមានចិត្តឬអត់ចិត្តមានយើងឬអត់យើងស្លាប់អស់ពីផែនដីទៅពិភពលោកហ្នឹងនៅតែប៉ុណ្ណឹងដើមចេកវាពណ៌បៃតងវាត្រូវការជីអីវារីកលូតលាស់នៅខែណាបើទោះបីជាយើងស្លាប់ទៅអាធម្មជាតិហ្នឹងគឺវានៅដដែលនេះគឺជាអារម្មណ៍របស់ខ្ញុំដែរកាលពីខ្ញុំមិនទាន់សិក្សាអំពីធម៌ល្អតនខ្ញុំក៏មានគំនិតប្រឆាំងចឹងដែរគេថាពិភពលោកនេះបង្កើតឡើងដោយចិត្តទេដូចមិនត្រូវពិភពលោកនេះវាអញ្ចឹងស្រាប់ហ្មងតែបង្កើតឡើងដោយចិត្តយ៉ាងម៉េចទៅកើតពិភពលោកហ្នឹងគឺវាអញ្ចឹងមិនក៏ថាពិភពលោកហ្នឹងបង្កើតឡើងដោយចិត្តពេលអញងាប់ទៅពេលម៉ែស្លាប់ទៅពេលអ្នកដទៃស្លាប់ទៅអញឃើញតែពិភពលោកហ្នឹងនៅតែអញ្ចឹងគិតក្នុងចិត្តថានៅពេលដែលអញស្លាប់ទៅក៏ពិភពលោកហ្នឹងនៅតែអញ្ចឹងរឿងអីបានថាពិភពលោកបង្កើតឡើងដោយចិត្តទេបងប្អូនណាអ្វីដែលយើងតោងឃើញនៅខាងក្រៅតាមរយៈវិញ្ញាណទាំង6របស់យើងនេះវាមានលក្ខណៈខុសគ្នាទៅនឹងប្រភេទសត្វដទៃទៀតសត្វដទៃទៀតណាវាអត់សោយពិភពលោកតាមទ្វា6ដូចយើងទេពិភពលោករបស់យើងនេះចំពោះសត្វខ្លះអត់មានពណ៌ទេបងប្អូនមិនដឹងជាវាប្រស្រ័យតាក់ទងគ្នាដូចតាមអង្តែនទូរស័ព្ទចឹងវាអត់ដែរដឹងពណ៌អីទេវាមិនដឹងទេហើយយើងយល់ថាវិញ្ញាណទាំង6របស់យើងហ្នឹងអាចដឹងពិភពលោកហ្នឹងសពគ្រប់ទាំងអស់ឬយ៉ាងម៉េចសត្វណាតោងជាប់ពិភពលោកក្នុងថ្នាក់ណាសត្វលោកហ្នឹងខំធ្វើបុណ្យធ្វើទានដើម្បីឲ្យជាតិក្រោយបានតោងនឹងអានឹងទៀតប៉ុន្តែអង្កែបឧទាហរណ៍ជ្រូកឧទាហរណ៍វាសោយពិភពលោកហ្នឹងដឹងមិនទេវាដឹងឃើញពិភពលោកហ្នឹងក្នុងន័យមិនទេដល់ពេលវាងាប់ទៅវាឲ្យតកូនវាដាក់ប្រឡងដាក់អីទៅតាមតែវាយល់នឹងដែរដល់ពេលវាមកកើតជាមនុស្សអត់ដូចវាគិតទាល់សោះហើយនៅសត្វផ្សេងទៀតដែលព្រះសម្មាសម្ពុទ្ធលោកចែកទៅមាន3ពួកកាមភពរូបភពអរូបភពភពហ្នឹងគឺជាអ្វីដែលសត្វតោងហ្នឹងមានន័យថាវិញ្ញាណដែលតោងបានតោងពិភពលោកឃើញបៃតងឃើញខ្មៅឃើញក្រហមឃើញសអញ្ចឹងឮសំឡេងអញ្ចឹងធំក្លិនអញ្ចឹងតោងរបៀបហ្នឹងយល់ថាពិភពលោកហ្នឹងមានអញ្ចឹងនឹងទេការយើងកើតមកមានចំោះចុះបើយើងកើតមកអត់ចំោះយើងមិនបដិសេធថាអត់ក្លិនក្នុងលោកនេះមានក្លិនអីបើអត់មានក្លិនក៏យើងរស់បានហើយយកចំោះមួយចេញកុំឲ្យវាដឹងក្លិនងាប់ក្លិនបាត់ងាប់ក្លិនក៏យើងអាចរស់បានដែរហើយបើពីណានិយាយថាពិភពលោកនេះមានក្លិនណាយើងសោចងាប់ស្អីគេក្លិនណាក្លិនហ្នឹងវាឈួលស្អីគេឈួលឬដុងដៀងហ្នឹងមុខទៅយកអាតាមតិចមកទៀងពិភពលោកយើងការពិតមិនមែនអញ្ចឹងទេមិនអញ្ចឹងទេពិភពលោកដែលយើងបានមើលឃើញដែលយើងបានស្ដាប់ឮដែលយើងបានហិតក្លិនជាពិភពរបស់សត្វនៅក្នុងថ្នាក់យើងប៉ុន្តែពិភពលោកពិតមិនមែនអញ្ចឹងទេនៅថ្នាក់ខាងគៈណាយើងវិបស្សនាទៅសតិដឹងយើងល្អិតទៅចិត្តរបស់យើងធ្លាក់ទៅហ្នឹងមានន័យថាវាកាន់តែមុតស្រួចទៅដឹងដល់កូនកលបៈឬកូនអាតូមដែលជាធាតុតូចល្អិតចុងក្រោយបំផុតប្របែកមិនបានមិនមែនយល់ទេពណ៌ត្រូវបើយើងពិសោធន៍តាមកែវពង្រីកយើងឃើញកូនអាតូមជាធាតុល្អិតតូចចុងក្រោយបំផុតដែលប្របែកមិនបានហើយមានន័យយោវិលអាហ្នឹងយើងយល់តែនោះមិនយល់ទេយកសតិយើងទៅសោកក្នុងកូនកលបៈហ្នឹងវាវិលមិនទៅវិលមុខយើងមិនទៅណាវាពណ៌ត្រូវពេលណាយើងវិបស្សនាយូរទៅសតិដឹងរបស់យើងដឹងសេចក្តីពិតទីបំផុតពីព្រោះសតិដឹងរបស់យើងទៅដល់កូនកលបៈឬកូនអាតូមជាធាតុតូចល្អិតចុងក្រោយបំបែកមិនបានពេលនោះពិភពលោកទាំងមូលបែកផុលយើងអត់មានឃើញពណ៌អញ្ចឹងទៀតទេបើពុតលោកសំដែងទៅអត់ណាជាយើងអាចទៅដល់ដំណាក់កាលមួយហ្នឹងពិភពលោកនេះអ្នកដឹងក្នុងសេចក្តីពិតមិនយល់ទេអ្នកដឹងក្នុងសេចក្តីពិតបាត់អស់អាពណ៌ហ្នឹងបាត់អស់អាក្លិនហ្នឹងបាត់អស់អា
សម្លេងហ្នឹងចិត្តរបស់យើងគេមិនហៅលោកកៃយៈចិត្តទេគេហៅលោកកុត្តរៈចិត្តជាចិត្តដឹងសេចក្តីពិតតាមដំណើរពិតរបស់វានេះមិនមែនដំណើរពិតទេនេះដើមជែកដើមអីហ្នឹងគាត់ទៅមកក្នុងគណៈហ្នឹងណាវាមិនមែនជាសេចក្តីពិតទេសេចក្តីពិតមានតែ4គត់ដីទឹកភ្លើងចលជាតិធាតុដែលមិនដែលប្រែប្រួលទាល់តែសោះហើយដីតិចសម័យឃើញដីហ្នឹងដីគឺជាធម្មជាតិមួយយ៉ាងដែលធ្វើឲ្យរបស់ក្នុងលោកទាំងអស់មានទម្ងន់របស់ណាមួយដែលអត់ទម្ងន់ជាធម្មជាតិមួយយ៉ាងដែលនៅក្នុងកូននយយោទូចហ្នឹងជាតិធាតុមួយយ៉ាងដែលធ្វើឲ្យធម្មជាតិទាំងអស់ដែលមានរូបមានទម្ងន់ឆ្លងទៅស្ទង់ទៅឃើញតែធ្ងន់ធ្ងរមានធម្មជាតិមួយយ៉ាងទៀតស្ទង់ទៅឃើញតែស្អិតស្អិតជាធាតុទឹកពីកូនកលាបៈមួយទៅកូនកលាបៈមួយអត់ជាប់គ្នាទេពីកូនអាតូមមួយទៅកូនអាតូមមួយអត់ជាប់គ្នាទេវាមានអន្តរអាតូមរបស់វាមានន័យថាវាដូចដូងពីរដាក់ចិត្តគ្នាអញ្ចឹងបើយើងយកអំបោះមករូតទៅវាមានស្ប៉េសរបស់វាមានលំហរបស់វានេះអាលំហហ្នឹងហើយជាធាតុខ្យល់តែទេពីព្រោះក្នុងលោកនេះមានកូនអាតូមនិងមានអន្តរអាតូមអន្តរអាតូមហ្នឹងគេហៅតេយើងនឹងស្ទង់ឃើញចិត្តតេមួយជាធាតុមិនប្រែប្រួលតសោះទី1ធាតុធ្ងន់គឺទឹកដីធាតុស្អិតគឺធាតុទឹកអាធាតុតេនេះគឺជាធាតុខ្យល់និងធាតុមួយយ៉ាងទៀតធ្វើឲ្យធម្មជាតិទាំងអស់មានសីតុណ្ហភាពគឺជាធាតុគេថាធាតុក្តៅខ្មែរយើងហៅថាធាតុក្តៅការពិតមិនមែនក្តៅទេយើងហៅថាសីតុណ្ហភាពនៅដំណាក់កាលសតិដឹងរបស់យើងទៅដល់ការដឹងបរមត្តសច្ចៈទីបំផុតធម្មជាតិក្នុងលោកនេះបាត់អាលីងពណ៌បាត់អាលីងក្លិនបាត់អាលីងរសជាតិអីអស់អាលីងនៅសល់តែធាតុ4ជាធាតុខាងដើមដែលអត់មានប្រែប្រួលអ្វីទាំងអស់អាលីងហ្មងលែងប្រែប្រួលអាធាតុធ្ងន់ធ្ងន់ហ្នឹងនៅតែអញ្ចឹងធ្ងន់ស្អិតស្អាតអាលំហហ្នឹងហើយនឹងសីតុណ្ហភាពជាបរមត្តសច្ចៈទីបំផុតដែលមិនប្រែប្រួលនោះគឺជាពិភពលោកពិតពិភពលោកយើងមើលឃើញនេះណាជាពិភពលោកបោកប្រាស់ទេពស់វាមិនឃើញអញ្ចឹងទេប៉ុន្តែពស់នៅក្នុងកាមភពឯណាពស់នៅក្នុងការប្រើភ្នែកដែរណាមានសត្វខ្លះទៀតអត់ប្រើភ្នែកទេសត្វណាប្រើភ្នែកប្រើតិចចំមុំណាមកក្តប់វានឹងដូចជ្រូកគោក្របីមាន់ទារាប់លានចម្ពុកនៅក្នុងកាមភពមានសត្វមួយចម្ពោះទៀតរាប់លានប្រភេទដែរវានៅក្នុងរូបភពមកក្តប់ទៀតវានៅក្នុងអរូបភពគ្រាន់តែជ្រូកមាន់ទាមើលឃើញយ៉ាងម៉េចយើងមិនដឹងផងនៅក្នុងកាមភពដូចគ្នាណាគ្រាន់តែមនុស្សស្រីនិងមនុស្សប្រុសរួមភេទនឹកប្រុសទទួលអារម្មណ៍ម៉េចមនុស្សស្រីទទួលអារម្មណ៍ម៉េចនិយាយគ្នាមិនបានផងនៅក្នុងកាមភពដូចគ្នានេះយល់គ្នាមិនបានផងជ្រូកមាន់ទាមិនដឹងមើលឃើញពិភពលោកយ៉ាងម៉េចទេប៉ុន្តែមើលដូចគ្នាណាមានភ្នែកដូចគ្នាដល់ពេលរូបភពអរូបភពវិញដឹងមើលស្អីផងមានមើលផងតាក់ទងគ្នាតាមសេវាទូរស័ព្ទហ្នឹងដឹងអង្គតែនមានដឹងធ្វើមកផងហើយសេវាទូរស័ព្ទមកក្បែរយើងសប្តាហ៍ថ្ងៃឆ្លងកាត់តាមខ្លួនយើងចុះឡើងយើងមានដឹងទេណាប៉ុន្តែវាតាក់ទងគ្នាហើយវាអត់ដឹងថាមានយើងវាអាសត្វហ្នឹងវាអត់ដឹងថាមានយើងក្នុងពិភពលោកវាសោយពិភពលោកតាមតែវិញ្ញាណរបស់វាទៅណារួចហើយវាប្រកាន់ពិភពលោកតាមវិញ្ញាណរបស់វាដែលសោយយើងសោយអញ្ចឹងពេលដែលងាប់ទៅឲ្យកូនរៀបប្រឡងដាក់អញ្ចឹងទៅឲ្យខ្លួនធ្វើបុណ្យប្រាថ្នាឲ្យបានអញ្ចឹងមកទៀតពីព្រោះខ្លួនមើលឃើញពិភពលោកឬតោងពិភពលោកអញ្ចឹងនេះអាតោងហ្នឹងគេហៅភពហ្នឹងអត់ដើរពិតប្រកបទេភពពិតប្រកបតែបងប្អូនមានតែដីទឹកភ្លើងខ្យល់ទេអាភពយើងមើលឃើញសប្ងៃសម្លេងក្លិនរសសម្ផស្សពណ៌បៃតងក្រហមខៀវនេះគឺជាពិភពបោកប្រាស់ទេដល់ដំណាក់កាលភាំងទាក់ដល់ដំណាក់កាលរលាយទាំងមូលសតិដឹងរបស់យើងដឹងទាំងអស់ពីក្បាលរហូតដល់ចុងជើងដឹងពិភពលោកទាំងមូលដឹងពេលនោះបងប្អូនអត់មានបៃតងក្រហមខៀវទេដឹងតែដីទឹកភ្លើងខ្យល់ជាធាតុដែលមិនប្រែប្រួលតសោះជាធាតុខាងដើមពិភពលោកទាំងអស់នេះអត់មានសត្វអត់មានបង្គោលតសោះអត់តែមានយើងអត់មានអីផងតែទេអាលាយគ្មានក្របខ័ណ្ឌយ៉ាងតុកទូឲ្យទៅបែកអាលីងលាត់អស់លីងនៅក្នុងកូនកលាបៈតូចមួយមានលក្ខណៈ3យ៉ាងដែលព្រះសម្មាសម្ពុទ្ធលោកហៅថាត្រៃលក្ខមានន័យថាលក្ខណៈ3យ៉ាងអនិច្ចំទុក្ខំអនត្តាជាលក្ខណៈរបស់កូនកលាបៈតូចដែលកូនកលាបៈនេះមួយមានធាតុ4គឺដីទឹកភ្លើងចោលហើយកូនកលាបៈនេះមួយក្តោបដោយត្រៃលក្ខណៈក្តោបដោយលក្ខណៈ3យ៉ាងគឺអនិច្ចំវិលទុក្ខំប្រែមកថាទ្រាំនៅមិនបានដែលឃើញរបស់ណាក្នុងលោកទ្រាំនៅបានពេលកូនគុំគ្នាក្នុងពោះរបស់យើងភ្លាមយើងមានអារម្មណ៍ពីព្រោះតាមភ្នែករបស់យើងឃើញថាកូនរបស់យើងរីកលូតលាស់ធំធាត់ទៅជាកមុំទៅជាកន្លោះហួសពីកមុំកន្លោះបានហៅទុតទ្រូមយើងហ
พวกปีกระมอมก็ร้อยเวียจะให้รูปรวยผดถูมกาปัดน้องเวียผดถูมตั้งปีนี้จับกอการกระนาดเมาเวียการมาเปลี่ยนเวียจับตามไปจับหมอจะให้อากรตูนน้องอ่ะการเดินมาอมปริยงตูนน้องเวียในเขมรพวกนี้จับทัดไปใบเฮ้ยเวียเมียนแฮดระบอบเวียกุมซาจิตทำไมระบอบมวยกุมหลานหรือกอการหลานมันได้คว้าแฮดทางตามดีเป็นสัตว์มวยงวบใบเลี้ยงเต๋อเวียดเวอร์แฮดเอากอการสัตว์ทำไมหลานเป็นกอการเหลี่ยมเวียดเวอร์ดำนาแต่เราจักเหลี่ยมนั่นนะปัญญาเยื้องแต่ตัวเรารำดังโกนเยื้องรีดลุดลอดโทไม้อะไรกับมอมก็รอให้พวกปีกับมอมก็รอให้บันจ่ารุ่งโรยเต๋อปัญกาปัดนะในที่จำเริญคือวิจักตั้งปีมาอมปริยงลายมาหากไอ้บัตรพอมาเจ็ดนั่งจังถ้าเวียนจังอ่านจังก็จะหาตกห่างหนุบ่าวเวริเตอร์ละอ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 ถ้าละอละโหดสมองอันนั้นมันหาตกห่างเลยพอมาเจ็ดนั่งเวียนจังเบียดกุมกันเนี่ยรู้ใช้เบียดเฟื่อตำนาแต่ดอกใบนี่อาจเฟื่อตำนาแต่ดอกใบนั่นจะหาตกห่างถ้าไอ้บันจังกัดพร้อมมาเจ็ดพร้อมมาเจ็ดต้นกระปักนิมวยเมียนเทียดอักนิจังบัดเทียดรักก็ใหญ่ได้ต้นน้อยเยอะเวลอักนิจังปลายมกหาปลายปลวในที่จำเริญว่าแม่นยังเคยนั่งเฉยตกตูกับไอ้นั่งปลายแต่จะจักแม่นจังในที่จำเริญต้นกระปักตู้จะได้ซ้ำล้างการจะกับไอ้ตกตูนั่นเวียเวลเฮ้ยเวียเวลแต่นะเวียเวลแต่ริชมทอดรอแต่ถอดเตเวียเวลหายเวียแต่รกจักใบเคลียอันนั้นตกทางปลายมกหาตรอมเนินมันบางหากไอ้มันตรอมเนินบางหากพ่อมันเจี๊ยดโกนอะโตมนี่มวยดาวเจี๊ยดบุญในดักเลืองจ้อดาวแหลกหนักใบอย่างอักนิจังเบลตกครั้งตรอมเดินมันบางอักนาตาปลายมกขาอัดเมียนซาเตอัดเมียนเยิงเตเยิงนั้นเนี่ยเวียบกุมล้างโดยในดักเลืองจ้อมาอย่างโดยยังย่อใส่แต่ตะกวดเนียนจังตะกวดเวียครบแหลกคันระบาเวียกระต่ายพองเวียเมียนออกซิเจนพอกวิแทะบดหลังขลุ่นว่าเยอะนั้นเบียดกุมขี้ตามไม้ตามว่าเยอะหนึ่งมากุมไปตามเขาใช่บึ้ลเมียนแปะโดเมียนไอ้เมาก้าวจะเยิงจังตรวมเนื้อมันบานจะไปอัดเมียนเยิงเตะปั้นเราไปเยิงเนี่ยจะแตะดังเนี่ยตามเบียอัดตัวนสำคัญทำเมียนเยิงอักไปเจี๊ยบหนักกว่าตรึจะแตะดังเยิงตามมันตัวนเยิงยัวทำเมียนเยิงท้ายมวยใหญ่ทาชีวิตเจริญบายเมียนตกละไอ้บะโกนกะลาปะนี่เป็นตกละหุนเยิงกระปงอารมณ์เชียงสบายนั่นแหละปัญหาโกนกะลาปะนี่เป็นตกละหุนเนี่ยถ้าเป็นขโมยปอนมันไตรขโมยนะครับเมียนลุยสบายอะตาเล็กสบายอะเมียนตกกะลาสบายกะลาจังไงอันนั้นเนื้อนายทางกล่าวเต้แต่ตีจำเริญนู้ขโมยกระปงแต่รวมก็ได้อาทอมาเจ็ดโตนั้นเวียเวอร์แต่รับใบเลียอะในจังตกครั้งอะนาตาเจี๊ยไตรแหลกหนักเจี๊ยแหลกหนักใบยางระบโกนกะลาปะในขนมไปพบโลกเยิงนี่อัดเนียนซาเต้เมียตะโกนกะลาปักนั่นเด็กกุมเนียนใจกุมเนียนเจ้าเขาจะตะโกนกะลาปักมวยสัตว์ต๊กเขาจะขโมยซอกกับไม้บานซอกเนื้อตีขังกราวเตะขโมยยัวถักซอกแจ๊ซอกเจ้านั่งปัตตาตีจำเริญมันจังเต้โกนกะลาปักในมวยอัดซีสโนกอนาผองตีโปรวีอัดเนียนจีวิตวีอัดเนียนตัวคลวนอัตราบาเวียเยิ้มใหญ่จมวยวีอัดบานเนี่ยบัดเจียซาสระนะเก็บเจียเยี่ยมเฟิร์มมัดก็เอาโกนกะลาปักนั่งเดียบลดำไม่ก็เอาเยิงจ้าปันตาสัวถ่ายกไอแต่ตุกก้นกะลาปักมันเอาเวลบัดเทียตั้งอ้อได้ยศแต่ตุกสักกับเทียรุกโดยนี้นั่นตำหนักตักนำแต่ยังจักเตยหน้าตำหนักตักนั้นก็ไปรุกแด่วิอาในจังตุกคางอนาตาบวิได้ยศไอแต่ตุกพี่ตุกอัดบ้านปัดตุกบานนะบางคนติดพบลกตุกปึ้งอ่ะเกี้ยงน่ะอัดบานเตะข้อตำนาพ่อมาเจ็บบาเวียนอ่ะตุกตะมาก้นกะลาปักตุกเหมือนบานพ่อเทียนแต่ตุกก้นกะลาปักตุยมวยเหมือนตำเกี้ยงไปพบลกตำมุดตุ้งนั่งเตยใส่อัดบ้านได้ตำนาทอมาเจ็บฮัดพอลมาเวียคืออัดตบบานเนี่ยถ้าชอบเปิดไปพบโลกต่างมูลเวียดก้มล้างได้ก้นกะลาปะต่างอ้ออัดเมียนตัวเป็นลังตัวเยื้องในคลองนังทองขโมยท่าชีวิตเจริญบายเลยตกหันตกอย่างมันเจ้าการบัดก้นกะลาปะในมวยกระดาบเนื้อทอมาเจ็บอันนี้จังตกแข่งอนาตารุจรันต้องจำนวนนังหายแต่รัฐบาลสมบูรณ์โลกกำไรค่ะกุมเธอไอโกนมาจากไรบ้าวิเนียนปลังมวยมาคูเสียเตะโกนทำไมเอ่ยเพลียงสตะโกนขึ้นเนียนกับไรเนยเตะโกนส้มจับกับน้ำขนมเตยเนตาพองกูตาอ้อยเวียนเนยได้หัววิเนียนปลังวิเนียนอัตตาประพฤติโลกสำนักท่าอาณาตาอัดเนียนอัปลังน้องเต้เวียความแต่กุมเนียตาโดยอาศัยเรียตะกวดเนียนจังไปแทงตะลานตา
ម៉ែនឹងឪនឹងដេកនៅជាមួយគ្នាទៅប៉ះទៅវាឆេះបិលឡើងមានបែកដូងនេះអីមកទៅហើយដល់មានតួចិត្តទៅធ្វើឲ្យមានប្រតិកម្មគីមីកើតឡើងអញ្ចឹងទៅផ្ដុំទាំងឡាយធัวគូរបស់វាគឺបែកមិនដែលមានការជួបជុំណាដែលគ្មានការប្រត់ព្រះទេអាមកជុំគ្នាហ្នឹងអាហ្នឹងជួបជុំគ្នាហ្នឹងកូនកលាបៈមកជុំគ្នាហ្នឹងតែជុំគ្នាគឺត្រូវតែបែកធัวពីរហ្នឹងជាធัวគូនឹងគ្នាគុំរហូតអត់បែកបានអីគុំទៀតធម្មជាតិនឹងលោកមិនរួចអាប់គុំដឹងតែពីបែកហើយចុះគុំធ្វើអីថាមកពីគ្នាអវិជ្ជានឹងឯងគ្នាយល់ថាកូនហ្នឹងរត់តែធ្វើការឯងបានគុំអាខ្លះ10គ្មានធ្វើការអីសោះគិតតែពីនាំគ្នាចិញ្ចឹមអារបស់ខ្លួនឯងគុំហ្នឹងហើយបើមានពលឹងនៅក្នុងនឹងមួយគួរដែរថាវាតែទេណាអត់មានការងារធ្វើណាបកកើតអានឹងមកគុំរួចបញ្ចុករហូតមិនធ្វើការកើតទេបើពីអ្នកដីប្រពន្ធហ្នឹងគួរដែរពីព្រោះធម្មជាតិហ្នឹងវាត្រូវការផ្លូវភេទហ្នឹងទៅប៉ុន្តែអាកើតកូននេះហើយវាអត់ការធ្វើណាមនុស្សវាអត់ការធ្វើបកកើតឲ្យយីមកហុញចាំមកដាក់អួតប្រាប់គេណាអញការកូនប៉ុណ្ណេះហើយអញការកូនប៉ុណ្ណេះហើយឥឡូវអញចិត្តរួចខ្លួនហើយទៅអួតប្រាប់ឯណាតកើវាអួតប្រាប់តកើគ្នាវាហ្នឹងអាំវែងទៅអួតប្រាប់អាំវែងអូដូចអញដែរចេះហើយព្រះសម្មាសម្ពុទ្ធលោកមើលពីចង្ងាយឬតិនធូងគុំកូនគុំទាំងឡាយត្រូវតែបែកឃ្លានេះបែកឃ្លាហ្នឹងទុកតែប្រពុតលោកថាជីវិតជាទុកដល់ពេលក្មួយបដិសេធថាទុកខ្លះអាហ្នឹងមកពីក្មួយយល់ថាហ្នឹងគឺជាអញហ្មងណាប៉ុន្តែបើក្មួយពិនិត្យនៅកូនកលបៈតូចពិភពលោកអត់មានសត្វអត់មានពលឹងអីទេគ្រាន់តែវាឆេះជាប្រតិកម្មគីមីរួចហើយចេញជាចិត្តឡើងចិត្តជាប្រភេទធម្មពលនៅក្នុងលោកនេះមានប្រភេទធម្មពលច្រើនអណែកមានចរន្តអគ្គិសនីមានធម្មពលពលឺរូបមួយមានធម្មពលមួយចិត្តជាប្រភេទធម្មពលមួយយ៉ាងដែលវាចាក់ដឹងអារម្មណ៍ខាងក្រៅអញ្ចឹងហើយក្មួយទៅលុញរួចហើយបានបបងយកមករវល់មានការងារធ្វើបដ ாய் អញ្ចឹងបានខ្ញុំចេះតែនិយាយថាក្មេងខ្លះវាថាអូខ្ញុំរកការងារធ្វើអត់បានទេសប្ងៃអញថាយកប្រពន្ធហ្នឹងមានកូន2 3មានការងារធ្វើហើយទៅមានការងារធ្វើខ្វះការងារដល់ពេលយើងយល់អញ្ចឹងបងប្អូនយើងរស់នៅឆ្ងាយអំពីរឿងរបស់មនុស្សធម្មតាគេធ្វើគេថាយើងឈួតទៅបងប្អូនអញ្ចឹងបានខ្ញុំថារស់តាមរបៀបអ្នកឯងមួយថ្ងៃហ្នឹងទៅខ្ញុំក៏រស់តាមរបៀបខ្ញុំមួយថ្ងៃហ្នឹងដែរ